ចាសួស្តីបងប្អូនគ្នាចាថ្ងៃនេះខ្ញុំមកឆ្លើយ comment បងស្រីម្នាក់គាត់សួរថាមួយថ្ងៃ post ប៉ុន្មានសន្លឹក post ដែរគ្រប់គោលការណ៍គាត់ចង់មានន័យថាតើមួយថ្ងៃនេះយើងត្រូវ post Facebook ប្រហែលសន្លឹកចាគាត់ post ដែរដើម្បីឆាប់គ្រប់គោលការណ៍ចាចំពោះការ post បងប្អូនចាយើងមានប៉ុណ្ណា post ប៉ុណ្ណោះ post កាន់តែច្រើនកាន់តែល្អចា post កាន់តែច្រើនធ្វើឲ្យយើងឆាប់គ្រប់គោលការណ៍ Facebook ជំរុញចាចាត់ទុកយើងថាជាអ្នកសកម្មលេង Facebook ចាពេលនោះ view យើងមានកាន់តែច្រើនចាឲ្យតែបងប្អូនមានវីដេអូរូបភាពរូបសន្លឹកអក្សរចា post ឲ្យច្រើនទៅបងប្អូនចា post កាន់តែច្រើនចាធ្វើឲ្យ Facebook បើកការមើលឃើញកាន់តែច្រើនឃើញបងប្អូនកុំភ័យចាកុំភ័យថា post ច្រើនបងប្អូនយើងធុញចាអត់ទេចាទោះជាយ៉ាងណាគិតឃើញក៏គាត់មិនបាន comment ក៏គិតបាន like ឲ្យយើងដែរថាគេធុញយើងចាគេឃើញគេ like ឲ្យយើងព្រោះអ្នកលេង MMO សិតតែអ្នកចិត្តល្អចាចង់ដល់គោលដៅដូចគ្នាបងប្អូនចា post ទៅ post ឲ្យច្រើនច្រើនទៅបងប្អូនចាមានប៉ុណ្ណាដាក់ប៉ុណ្ណោះ post ហើយដើរលេងទេបងប្អូនយើងទៅដើម្បីឲ្យគាត់ស្គាល់គាត់មករកយើងវិញគាត់មកតាម comment នឹងឯងបងប្អូនចា comment កុំភ្លេចឲ្យសោះចា like មួយ comment មួយចារាប់អានគ្នាស្គាល់គ្នាឆាប់ដល់គោលដៅទាំងអស់គ្នាស៊ូស៊ូបងប្អូនចាដើម្បីជោគជ័យមួយនេះហេងហេងសុខសប្បាយអរគុណជម្រាបលា។